ញ៉ាប្រត់ក្រោយឃើញតួឯកនៅក្នុងរឿងទុំទាវបានជួបមុខគ្នាម្ដងទៀតរួចភ្ជាប់សារមួយគ្នាយ៉ាងខ្លីថាបងប្អូនជាទីគោរពរាប់អាននៅពេលកន្លងទៅតួឯករឿងទុំទាវបានបែកគ្នាជាមួយនឹងភរិយាបងក៏មានការផ្ញើផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលបែកគ្នានោះធ្វើឲ្យแฟนៗជាពិសេសអ្នកគ្រប់គ្រងជាច្រើនលើកឡើងផ្សេងៗគ្នាដែលស្ទើរតែនឹកស្មានមិនដល់ប៉ុន្តែឥឡូវនេះគឺដឹងហើយ ពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដែលបែកគ្នានោះដោយសារតែមូលហេតុទាំងនេះទាល់តែសោះឥឡូវនេះពួកគេទាំងពីរនាក់បានយកយល់អាចជាស្រីឲ្យគ្នាទៅវិញទៅមកទៅហើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeមហាជនទូទៅជាច្រើនអ្នកមិនតិចនោះទេពិតជាបានស្គាល់ច្បាស់ទៅហើយនៅអតីតតារាសម្តែងប្រុសស្រីល្បីឈ្មោះគឺលោកសុកសុភានិងអ្នកនាងដាញ់ម៉ូនីកា ដែលពួកគាត់ទាំងពីរនាក់ធ្លាប់បានសម្ដែងរឿងជាមួយគ្នាគឺរឿងទុំទាវដែលកាលនោះគឺជាអ្នកមានសន្ទុះនៃការគ្រប់គ្រងខ្លាំងណាស់អំពីសំណាក់ទស្សនិកជនជាការពិតរឿងទុំទាវគឺជាខ្សែភាពយន្តល្បីឈ្មោះមួយរបស់ខ្មែរកាលពីអំឡុងឆ្នាំ 2003 ដែលរឿងនេះគឺបានអង្រួនចិត្តទស្សនិកជនជាច្រើនដែលរឿងនេះគឺក្រោមការដឹកនាំសម្ដែងរបស់ផលិតករខ្មែរល្បីឈ្មោះមួយរូបគឺលោក ហៃសំអាងយើងងាកទៅមើលអតីតតារាសម្ដែងប្រុសស្រីនៅក្នុងរឿងទុំទាវទាំងពីរដួងបច្ចុប្បន្ននេះបានរៀបការជាមួយនឹងគ្នាបង្កើតជាគ្រួសាររៀងៗខ្លួនហើយក៏បានទៅរស់នៅលើទឹកដីនៃប្រទេសអូស្ត្រាលីដូចគ្នាដែរហើយជីវិតរស់នៅក្នុងគ្រួសារពិតជាមានសុភមង្គលនិងមានក្តីសុខខ្លាំងតែម្ដងដោយឡែកចាប់តាំងតែពីគ្រៀតឆ្ងាយពីវិថីសិល្បៈ លោកសុកសុភានិងអ្នកនាងដាញ់ម៉ូនីកាហាក់បីដូចជាមិនសូវមានពេលវេលាមួយដើម្បីមកជួបគ្នាតតែសោះឡើយខណៈដែលអ្នកទាំងពីរមានការរុញរាដោយសារតែមានគ្រួសារនិងមុខជំនួញរៀងៗខ្លួនចាស់ស្ដែងណាកាលពីថ្ងៃទី 26 ខែសីហាឆ្នាំ 2022ម្សិលមិញនេះគេបានឃើញលោកសុកសុភាគឺបានបង្ហោះនៅរូបភាពជាច្រើនសន្លឹកជាមួយនឹងអ្នកនាងដាញ់ម៉ូនីកា ដែលជាអតីតដៃគូសម្ដែងរឿងទុំទាវជាមួយគ្នាជាមួយនឹងគ្នានេះផងដែរលោកសុកសុភាក៏បានភ្ជាប់សារយ៉ាងខ្លីថាទុំទាវជួបគ្នានៅពេលរាត្រីដ៏សែនមនោរម្យនិងយើងងាកទៅមើលអ្នកនាងដាញ់ម៉ូនីកាឯនេះក៏បានបង្ហោះនៅអារម្មណ៍ខាងក្រោមរូបផុសនេះថាយូរៗបានជួបគ្នាម្ដងជាមួយនឹងលោកបងទុំអរគុណសម្រាប់បងប្អូនដែលនៅចងចាំការស្រឡាញ់គាំទ្ររបស់ការសម្ដែងយើងទាំងពីរនាក់ យើងងាកទៅមើលអ្នកគ្រប់គ្រងអ្នកទាំងពីរវិញក៏បានចូលរួមខមមិនរឿងទុំទាវស្ទាវណាស់លេងសតតែក្រវល់ត្រជាក់នឹងបានយាយផាន់មិនអោយកូនហើយទុំទាវវើសិនបុពេសន្តិវិនទុំទាវជួបគ្នាម្ដងទៀតចោះបងប្អូនអង្ការជួបអូនអូនទាវជាតិនេះអភិជនទាំងពីរអ្នកហ្មងនឹងមានការលើកឡើងផ្សេងៗគ្នាទៀតអំពីអ្នកគ្រប់គ្រងអ្នកទាំងពីរនោះ ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like